បើយើងគិតទៅតម្រាំតែសាងរួចមួយអង្គមួយអង្គមិនងាយបងប្អូនហ្នឹងហើយចំពោះ3តួអង្គដែលខ្ញុំបានសាងហើយនេះគឺជារបស់បងប្រុសហើយបងប្រុសគឺ3នាក់បាទហើយខ្ញុំក៏គិតថាតម្រាំតែបានបញ្ញានេះយកមកចែកជូនបងប្រុសក៏ខ្ញុំរងចាំបញ្ញាក្អែកនេះរាប់ឆ្នាំមកហើយបងប្អូនទើបតែបានជួបសិទ្ធិរបស់ដែលមានឧបនិស្ស័យហើយអញ្ចឹងក៏ខ្ញុំបានបង្ហាញបងប្រុសទៅបងប្រុសគាត់បានឃើញក៏ពេញចិត្តហើយក៏បានកាត់ឆ្លាក់បានម្នាក់មួយអង្គម្នាក់មួយអង្គហ្នឹងហើយអញ្ចឹងជាងគិតថាអឺគ្រាន់តែជាឈើបញ្ញាក្អែកទេហេតុអីក៏ជារបស់មួយដែលមានតម្លៃម្លេះបាទហ្នឹងហើយបងប្អូនសម្រាប់បងប្អូនដែលគាត់មានជំនឿទៅលើរបស់គោរពសក្ការៈប្រកាសជាគិតថារបស់នេះមានតម្លៃបាទព្រោះយើងគិតថាតម្រាំតកាជាដៃបញ្ញាក្អែកមួយមួយក៏មិនងាយដែរបងប្អូនរាប់ឆ្នាំហ្នឹងហើយចំពោះបញ្ញាក្អែកនេះដែរក៏ជាប្រភេទបញ្ញាក្អែកដែលបងប្អូនធ្លាប់ដឹងធ្លាប់ឮហើយក៏ខ្ញុំធ្លាប់ជំរាបជូនបងប្អូនពីវីដេអូមុនមុនហើយថាជាបញ្ញាក្អែកមួយកម្រហ្នឹងហើយបញ្ញាក្អែកនេះគឺជាបញ្ញាក្អែកដើមអស័យបងប្អូនណាដើមអស័យបងប្អូនធ្លាប់ដឹងហើយបញ្ញាក្អែកដើមអស័យតម្រាំតែបានដៃប៉ុណ្ណេះក៏មិនងាយដែរបាទហើយមួយវិញទៀតអ្វីដែលយើងអាចសម្គាល់បានចំពោះបញ្ញាក្អែកដើមអស័យដែលមកតើងដើមឫស្សីហ្នឹងគឺភាគច្រើនយើងសម្គាល់ឃើញតែងតែមាននាងពួននៅក្នុងដើមឫស្សីហ្នឹងតើការសួរយកដើមឫស្សីទាំងមូលមកឆ្លាក់បានអត់គឺឆ្លាក់បានបងប្អូនណាគឺយើងយកពីបញ្ញាក្អែកដែលតោងនឹងជាប់ដើមឫស្សីហើយដើមឫស្សីនឹងឯងក៏យើងអាចយកមកកសាងបានដូចគ្នាហ្នឹងហើយនេះគឺទៅតាមក្បួនអ្វីដែលគេហៅថាលក្ខណៈពិសេសរបស់ដើមឫស្សីដែលយើងអាចយកមកកសាងបានទាំងអស់ទាំងបញ្ញាទាំងដើមឫស្សីហើយសំបីតែស្លឹកបញ្ញាក្អែកដែលដុះចេញពីដើមឫស្សីហ្នឹងក៏យើងកុំចោលបងប្អូនណាគឺយើងអាចយកមកទុកតាមខ្លួនឬក៏យើងបត់បាទមួយវិញទៀតហ្នឹងគឺយើងអាចអឺដាក់ជាមួយនឹងកណាត់បាទកណាត់ក្រហមយើងណាបាទយកតាមខ្លួនបានដូចគ្នា កាលពីជំនាន់10 20 30ឆ្នាំមុនបាទសម្រាប់បងប្អូនដែលគាត់រកបានបញ្ញាដើមឫស្សីមួយមួយគឺគាត់អត់ដែលចោលទេស្លឹកបាទគឺគាត់ទុកសម្រាប់ជាកិច្ចផ្សេងផ្សេងទៅតាមការចេះដឹងរបស់គាត់បាទហើយសូម្បីតែដៃទូចទូចដែលដុះចេញមកហ្នឹងដែលយើងអាចថាឆ្លាក់អត់កើតទេបាទអញ្ចឹងអាដៃទូចទូចហ្នឹងគឺយើងទុកសម្រាប់បញ្ចុះបន្ថែមទៅលើតួអង្គដែលបងប្អូនមានហ្នឹងគឺយើងអាចបញ្ចុះបន្ថែមទៀតដើម្បីបង្កើនប្រសិទ្ធភាពនៅក្នុងតួរូបនោះឲ្យកាន់តែប្រកែស័ក្តិសិទ្ធិបន្ថែមទៀតចូលមកដល់នីតិនេះខ្ញុំក៏ជម្រាបជូនដល់បងប្អូនដែលមានបំណងចង់ឆ្លាក់បងប្អូនសូមតាក់ទងតាមលេខទូរស័ព្ទដែលមានពីរប្រព័ន្ធគឺ096 28 17 369មួយប្រព័ន្ធទៀតគឺ012 58 99 69ហើយដើម្បីកាន់តែងាយស្រួលក្នុងការទំនាក់ទំនងនោះសូមបងប្អូន add ជា Telegram ទាំងពីរលេខនេះគឺមាន Telegram ទាំងពីរសូមអរគុណ។